បាទទិញមកចូល3 3 4ខែ4 5ខែអវាដល់ឃើញប្លែកមកអញ្ចឹងវាចេះរាងភិតព្រើតអញ្ចឹងថាដោយតាគោវាគេក្រែលោគេធ្លាប់ចាក់ឆ្នាំអញ្ចឹងណាខ្ញុំទិញមកស្ទើរល្មមដែរគ្រូទិញពីទន្លេមេគង្គខេត្តកណ្ដាលពីរគ្រូនៅនៅគ្រូតាលេះខ្ញុំចូលហើយ10ឆ្នាំជាងហើយចាំគោបាហ្នឹងចូលជិត20ឆ្នាំហើយចាំចូលចិត្តថាវាយើងចិញ្ចឹមមកវាមានបានកម្រៃវាខ្លះដែរណាវាមិនមែនអត់សោះទេហើយយើងបានពាក់មេពាក់អីចឹងក៏បានខ្លះទៅហើយយើងលក់ដូរអីវាបានជំនីចំណេញអីចឹងខ្លះដែរទៅបងប្អូនគេមករអញ្ចឹងទៅដោះជីវភាពអីខ្លះចឹងទៅអានេះរបៀបវារៀងដូចពួកអាប្រាអាដូប្រេស៊ីលបានពីរឈាមអានេះវាคล้ายហើយអានេះដូចថាមេខ្មែរយើងវាដាក់អាដូប្រេស៊ីលអាមួយឈាមអញ្ចឹងណាខ្ញុំអត់ដែលដឹកទេដែលទុកនៅផ្ទះគេយកមកឲ្យពាក់លោតអញ្ចឹងហ្មងស្គាល់ធ្លាប់យើងពីមុនមកយើងធ្លាប់ចិញ្ចឹមអញ្ចឹងណាដល់ធ្លាប់ចិញ្ចឹមហ្នឹងគេចេះដឹងផ្ទះយើងមានគោបាអញ្ចឹងគេចេះដឹកមកគេមកមើលអញ្ចឹងអូឃើញវាល្អវាអីគេចេះដឹកមេមកទៅយកមកដាក់ទៅខ្ញុំពាក់យកគេមួយ70000គ្រូយើងអត់អត់ដឹកគេដឹកមកឲ្យដល់ផ្ទះបាទក្នុងភូមិហ្នឹងក្រៅភូមិខ្លះអញ្ចឹងទៅបងប្អូនគេស្រឡាញ់គេដឹកមកទៅពីមុនមកមេច្រើនយើងគោដល់ឥឡូវវាមេគេលក់អស់ច្រើនទៅវានៅតិចចឹងទៅគេវាថយមេខ្លះចឹងណាប៉ុន្តែយើងធ្លាប់ចិញ្ចឹមពីមុនណាគ្រូយើងចេះចិញ្ចឹមទៅនៅស្រឡាញ់គោចូលចិត្តគោអានេះគេដល់វាពាក់លេងកើតយើងលក់ទៅជាគីឡូចឹងទៅគេយកទៅទិញយកប៉ាន់សាច់ចឹងណាគិតជាសាច់គីឡូទៅបាទស៊ីឆ្មៅកតក់យើងនាយអាយចឹងទៅខ្ញុំមិនដែលប្រើចំណីប្រើអីគេទេអាហ្នឹងមកចំនួននេះគ្រូណាគេអាសាគេចេះថារើសច្បាច់ឲ្យគេស៊ីណាប៉ុន្តែយើងថាយើងវាវល់ការងារច្រើនវាគ្មានពេលច្បាច់ឲ្យស៊ីដល់អញ្ចឹងចេះជិលដើររើសបាទច្បោស្នោតអាយុវា2ខួបហើយគ្រូខ្ចីតោះតែលេះមិញហងនៅពាក់បានយូរមកម្លេះអស់គោខ្ញុំចិញ្ចឹមពីមុនមុនទុកដល់លេះអស់ពាក់បានយូរឆ្នាំអត់ទេគ្រូមានពេលវាវល់ពេកវល់យើងធ្វើស្រែហងអីហងអានោះបើយើងទុកក៏ចេះបានគ្រូទុកគោដល់ទៅធំវាល្អវារីកសាច់រីកឈាមវាទៅទិញពីគេមកដែរពីទលេមកគ្រូទិញចេះមកកាយចោលណាអានេះតម្លៃវាឥឡូវវាចូល7លានជាងហើយជិត8លានណាហើយបើគិតដល់ឡូវបើសិនណាជាលក់អាហ្នឹងណាគ្រូខ្ញុំទិញមកស្ទើស្ទើយ៉ាងហ្នឹងមិនតន់លោតមេកើតហងពាក់មេកើតហងមកប្រហែលជា2 3ខែបានពាក់កើតបាទតម្លៃតម្លៃវានៅមុំដែរបានគ្រូបើលក់បានចំណេញបានខ្លះហើយមិនអត់ទេយើងអានេះចិត្តរបស់យើងយើងចិត្តយើងថាយើងចង់ដោះដូរវាវិញទៀតមានអីដោះដូរទៅឲ្យមានថាយើងយកមកអញ្ចឹងទិញមកអញ្ចឹងបានកម្រៃខ្លះអញ្ចឹងទៅណាយើងលក់ចេះលក់ចែកជូនបងប្អូនចិញ្ចឹមតទៀតទៅយើងលក់ទៅបានជំនាចំណេញខ្លះអញ្ចឹងទៅវាកើនលុយបានខ្លះដែរបើយើងលក់ទៅបាទបើយើងមិនចំណាយក៏វាអត់មានសាច់ដែរគ្រូអត់ថត់អត់ធំទេបាទវាចំណាយហ្មងគាត់ថាយើងកម្រៃបានកម្រៃមកយើងទិញកន្ទក់ទិញអីវាស៊ីខ្លះណាស្មៅអីយើងរកខ្លួនឯងទៅស្មៅបើងអីដាំដែរគ្រូបាទដល់ចិត្តផ្ទះដែរអត់អត់បានទេអត់ចងដូចមេបានវាវត្តដីវាជួលដីអញ្ចឹងណាអីវាឃើញគេឃើញឯងអញ្ចឹងវាចេះតដអញ្ចឹងវាមិនសូវស៊ីទេបានតែគេដូចថាគេទៅលើទៅលើវាបាំងបាំងព្រៃផ្ទះដាច់ដាច់អីវាមិនសូវមានមេអីមកជោគចំអញ្ចឹងវាអត់តដទេវាចេះស៊ីហើយធ្លាប់ដឹកចេញដឹកចូលមួយថ្ងៃបាន3អីបានដែរហ្នឹងបើថាមកព្រឹក3អញ្ចឹងមានមកងាកទៀតដាក់ងាកបានទៀតវាពេញកម្លាំងវាលោតដែរណាវាចាប់ពីអាយុបើយើងថាយើងអត់បាចាស់ពាក់អញ្ចឹងទៅយើងចាប់អាយុ2ខួបទៅយើងឲ្យលោតដើដើណាហើយបើថាយើងមានបាចាស់ពាក់ទុកដល់លេះមីង2កាច់មីង2អត់ឲ្យពាក់អត់ទេគ្រូចាំតែ1 2ដល់ទូយើងមួយបានដល់ពេលយើងត្រូវថាចិត្តយើងចង់លក់ដោះដូរអីចឹងយើងទិញថ្មីមកទៀតទៅបញ្ចេញបានវាតាមគិតរឿងពិបាកវាអត់អត់អីទៅវាអត់ដែលមានផលលំអីហងអត់អត់មានដែលឈឺដែលអីតាំងពីយកមកអត់ហ្មងបាទតាំងចាំមកវាអើវាឈឺវាមានតែថាយើងជួនកាលវាមិនដែលស៊ីចុកច្រើនអញ្ចឹងយើងឲ្យស៊ីច្រើនវាមានស្អល់ពោះស្អល់អីដូចមើលយើងអញ្ចឹងអាហ្នឹងវាមានគ្រាន់តែប៉ុណ្្នឹងឯងអីបើថាវាជំងឺវាវាធម្មតាវាមានជីវឆាញអីចឹងទៅវាមិនខុសពីមនុស្សយើងសត្វជីវឆាញអញ្ចឹងវាមិនឡើងច្បុលហ្នឹងយើងចាក់ថ្នាំចាក់អីវាបាត់វិញអត់ពេទ្យគេខាងពេទ្យសត្វគេបាទអានេះគេចង់បានគ្រប់នេះដែរហ្នឹងប៉ុន្តែខ្ញុំណាខ្ញុំវាមិនតន់ចង់លក់គោវាស្លូតវាសំណុកចិញ្ចឹមសំណុកឲ្យស៊ីឲ្យចុក ពាក់មេអីវាអត់ចេះមានផលមោះអីមួយម្ចាស់អីបាទដល់ខ្លះវាឈីតែឆតដាក់យើងអញ្ចឹងណាហើយអាណាចរិតវាឆ្លូតឆ្លូតហ្មងគោបងអាហ្នឹងយើងមើលដែរតាំងពីកញ្ចក់កកែបវាក្រោមអីឈ្នួលលឹងអីណាមើលយើងមើលមកវាផ្លែលឹងវាល្អអញ្ចឹងទៅវាមកវាដឹងតែលោតហ្មងនៅលឿនហ្មងដូចគោទឹមយើងអញ្ចឹងវាអត់ខុសគ្នាពីគោទឹមវាមានបណ្ដាប់ហួរវាអញ្ចឹងដូចគ្នាអញ្ចឹង អាណាលះបណ្ដាប់លះហាហ្មងដូចគោទឹមយើងអត់ខុសគ្នាទេហើយបើថាអាណាយឺតយឺតហ្មងមកព្រឹកហ្នឹងកុកមេមួយហ្នឹងហ្មងបានមើលដូចគ្នាគ្រូប្រយោអីចឹងដែរបើថាហួសមកក្រោយកលចោលគេមិនសូវត្រូវទេហើយបើអញ្ចឹងខុសព្រំមកខុសឆ្អឹងខ្នងក៏គេមិនសូវត្រូវដែរគេចិញ្ចឹមហ្នឹងគេរើសដែរណាគ្រូរើសដូចគ្នាគេយោកាន់អត់យោក្បាលក៏គេមិនទិញដែរអត់យោក្បាលក៏គេមិនទិញដែរគោអីរើសដូចតែគ្នាហ្នឹងមិននេះដូចគោទឹមយើងពីមុនចឹង រើសដល់តែមានគ្រប់សពរបស់វាមកគេទិញបើយើងយកមកអញ្ចឹងបើថាមានគ្រប់សពយើងលក់វិញក៏វាចំណុកលក់ដែរអត់ពិបាកទេហើយទិញអញ្ចឹងយើងយកមកអញ្ចឹងក៏មើលតាមរូបផែនវាអញ្ចឹងទៅបើវាល្អអ្នកមកស្រឡាញ់ច្រើនគេចេះចង់បានដូចយើងអញ្ចឹងចូលចិត្តចិញ្ចឹមដូចយើងអញ្ចឹងតែវាអន់យើងមិនងាយលក់លក់ចេញអឺរូបវាល្អចំណុក1ម៉ែត្រ40គ្រូតន់ដឹងហើយគ្រូអានេះតម្ងន់វាចូលដល់500ធ្លាក់កាន់ចិញ្ចឹមកាន់តែយូរកាន់តែគីឡូធ្ងន់ទៅបាទ វាចំណេញពាក់មេហើយអាទី1ចំណេញពាក់ពាក់មេអាទី2វាចំណេញដល់វាថត់ធំមកគីឡូក៏វាធ្ងន់ដូចយើងក៏កើនអាហ្នឹងដែរវាបាក់គ្រូដោយខែដោយខែដូរវាអញ្ចឹងអូថ្ងៃណាត្រូវថ្ងៃសិលឡូមានមក4 5អីក៏មានមួយថ្ងៃ2 3អញ្ចឹងណាពេលណានេះអញ្ចឹងមួយអាទិត្យអញ្ចឹងបាន1បាន2អញ្ចឹងអូវាមិនទៀងដែរឥឡូវគោឥឡូវមេវាគេគេចិញ្ចឹមវាតិចជាងមុន។